កាន់តែយល់ច្បាស់នៃគ្រូសូមបង្ហាញរូបភាពឲ្យកូនមើលនេះជាសត្វក្រៀលណាសត្វក្រៀលគឺជាសត្វមួយដ៏កម្រនៅប្រទេសកម្ពុជាយើងហើយនៅទូទាំងពិភពលោកមានសត្វក្រៀលតែ13000ទៅ15000ប៉ុណ្ណោះហើយមាននៅក្នុងប្រទេសតែ7ប្រទេសទេណាអញ្ចឹងសត្វនេះត្រូវបានអភិរក្សជាសត្វកម្រមួយអញ្ចឹងប្រទេសយើងគឺជាប្រទេសមួយដែលមានសំណាងដែរដែលការមានសត្វក្រៀលនេះរស់នៅហើយសត្វក្រៀលនេះទៀតកូនមើលជាសត្វប្រភេទមួយដែលគាត់ហោះហើរបានខ្ពស់ណាស់ចាខ្ពស់ជាងគេលើពិភពលោកណាសត្វក្រៀលនេះហើយគាត់មានកម្ពស់ដល់តែ176សង់ទីម៉ែត្រដល់ហើយបើសត្វក្រៀលជំទង់វិញគឺមានទម្ងន់ដល់ទៅ6គីឡូណាចាគឺវាធំណាស់សត្វនេះណាហើយអញ្ចឹងសត្វនេះគឺត្រូវបានអភិរក្សចាហាមបរបាញ់ឬក៏ការដាក់សម្រាប់តាមបំពល់ផ្សេងៗគឺត្រូវបានហាមឃាត់ណាព្រោះសត្វនេះគឺសត្វដែលកម្រទូទាំងពិភពលោកចាគឺមិនសូវមានទេហើយសត្វក្រៀលនេះផងដែរគាត់ធ្វើដំណើរនៅក្នុងប្រទេសកម្ពុជាក្នុងកំឡុងរយៈពេលពីខែវិច្ឆិកាដល់ខែឧសភាប៉ុណ្ណោះចាបានន័យថាភាគច្រើនដែលប្រជាជននៅតំបន់ខេត្តកំពតហើយតាមការអភិរក្សរបស់រដ្ឋបាលព្រៃឈើក៏បាននិយាយថាសត្វក្រៀលនេះគឺចុះនៅខែកុម្ភៈនិងខែមីនាច្រើនជាងគេចាចំពោះខែឧសភាគឺជារដូវវស្សាអញ្ចឹងសត្វក្រៀលនេះគាត់នឹងធ្វើដំណើរត្រឡប់ទៅប្រទេសវៀតណាមវិញហើយគឺទៅខាងជើងនៃប្រទេសកម្ពុជាយើងឯងអញ្ចឹងគាត់ទៅធ្វើសម្បុកនៅទីនោះដើម្បីបង្កើតកូនចៅដល់ពេលខែវិច្ឆិកាដល់ខែកុម្ភៈមីនាគឺគាត់ធ្វើដំណើរមករកចំណីនៅប្រទេសកម្ពុជាយើងវិញហើយដោយសារតំបន់អលំព្រីនេះគឺជាតំបន់មួយដែលសម្បូរទៅដោយមើមរុក្ខជាតិចាហើយនឹងរុក្ខជាតិខ្ចីចាគឺសត្វក្រៀលគាត់ចូលចិត្តបរិភោគអាហារទាំងអស់ហ្នឹងចាហើយអន្លង់ព្រីនេះផងដែរគឺជាផ្ទៃដីមួយដ៏ធំដែរគឺមានទំហំដល់ទៅ217ហិកតាណោះហើយមានផ្ទៃដីធំទលាហើយគឺមានស្ទឹងស្រាប់គឺផ្ទៃដីនេះគឺជាប់នឹងសមុទ្រចាបើមិនយើងទៅទស្សនាគឺធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយមែនតើដោយសារតែមានទីវាលដ៏ធំណាមានទេសភាពធម្មជាតិតែម្ដងអញ្ចឹងបើមិនយើងបានទៅទស្សនានៅទីនោះគឺធ្វើឲ្យយើងអារម្មណ៍យើងស្រស់ថ្លាណាស់បំបត្តិនៅការនឿយហត់ទាំងឡាយចាអញ្ចឹងអ្នកគ្រូចូលបងប្អូនមានអានអំណាចជាមួយអ្នកគ្រូហើយអញ្ចឹងអ្នកគ្រូចូលសម្រួលរបស់អ្នកគ្រូតែម្ដងចាអញ្ចឹងបន្ទាប់ពីកូនទាំងអស់គ្នាបានអានហើយពិតជាដឹងចម្លើយហើយណាចាចំនួនទី1របស់អ្នកគ្រូគឺពីសួរថាតើតំបន់អភិរក្សអន្លង់ព្រីស្ថិតនៅឯណាចាអញ្ចឹងបងប្អូនអាចឆ្លើយបានចាតំបន់អភិរក្សអន្លង់ព្រីស្ថិតនៅឯណាកូនចាតំបន់អភិរក្សអន្លង់ព្រីគឺស្ថិតនៅឃុំបឹងសាលាចាឬក៏ឃុំក្រឹបចាស្រុកកំពង់ត្រាចខេត្តកំពតចាអូខេត្រឹមត្រូវហើយសំណួរទី2តើតំបន់នេះកើតឡើងនៅឆ្នាំណាចាបងប្អូនណាដឹងតើតំបន់អភិរក្សអន្លង់ព្រីនេះកើតឡើងនៅឆ្នាំណាកូនចាត្រូវហើយគឺតំបន់អភិរក្សអន្លង់ព្រីកើតឡើងនៅឆ្នាំ2004ចាត្រឹមត្រូវចាសំណួរទី3តើសត្វក្រៀលមានការកើតឡើងចាប់ពីពេលណាមកចាអញ្ចឹងសត្វក្រៀលកើតឡើងពីពេលណាមកកូនចាគឺសត្វក្រៀលកើតឡើងពីឆ្នាំ2007ដល់ឆ្នាំ2010ចាត្រូវហើយតែណាអញ្ចឹងពី2007ដល់2010គឺសត្វក្រៀលមានការកើតឡើងចាសំណួរទី4តើសត្វក្រៀលមានចំនួនប៉ុន្មានក្បាលចាបងណាដឹងចាសត្វក្រៀលបើតាមការស្រាវជ្រាវរបស់អង្គការថែរក្សាសត្វព្រៃដែលគេហៅថា Bird Fly ហ្នឹងគាត់បានរកឃើញថាសត្វក្រៀលរបស់យើងមានចំនួនពី200ទៅ300ក្បាលចាអញ្ចឹង300ក្បាលហ្នឹងគឺនៅចន្លោះឆ្នាំ2007ដល់2010ចាគឺចំនួនពី200ទៅ300ក្បាលចាសំណួរទី5តើតំបន់នេះត្រូវបានបញ្ចូលជាតំបន់អភិរក្សសត្វក្រៀលនៅឆ្នាំណាចាបងណាដឹងតើតំបន់អន្លង់ព្រីនេះត្រូវបានបញ្ចូលជាតំបន់អភិរក្សនៅឆ្នាំណាចាតំបន់នេះត្រូវបានចូលជាអភិរក្សនៅខែវិច្ឆិកាគឺឆ្នាំ2010ចាគឺបញ្ចូលហ្នឹងណាបងណាចាអញ្ចឹងបងប្អូនទាំងអស់គ្នាយើងទៀងចម្លើយទាំងអស់គ្នាតាមចម្លើយដែលបងប្អូនឆ្លើយមិញហ្នឹងបានត្រឹមត្រូវទាំងអស់ណាចាចំនួនទីចម្លើយទី1គឺតំបន់អភិរក្សអន្លង់ព្រីស្ថិតនៅឃុំបឹងសាលាខាងត្បូងស្រុកកំពង់ត្រាចខេត្តកំពតចាគឺពិតជាត្រឹមត្រូវហើយចាចម្លើយទី2តំបន់នេះកើតឡើងនៅឆ្នាំ2004ចាអូខេក៏ត្រឹមត្រូវដែរចាចម្លើយទី3សត្វក្រៀលមានការកើនឡើងនៅឆ្នាំ2007រហូតដល់2010ចាចម្លើយទី4
គ្រាលមានចំនួនប្រខា300ក្បាលចាបើថានៅចន្លោះពី200ទៅ300ក្បាលហ្នឹងឯងចាចម្លើយទី5តំបន់នេះត្រូវបានបញ្ចូលជាតំបន់អភិរក្សសត្វគ្រាលនៅខែវិច្ឆិកាឆ្នាំ2010ចាអូខេអញ្ចឹងកូនឆ្លើយចម្លើយនេះគឺពិតជាត្រឹមត្រូវរបស់គ្នាហើយអញ្ចឹងកុំភ្លេចសរសេរសំណួរនិងចម្លើយអ្នកគ្រូចូលក្នុងសៀវភៅផងចាអញ្ចឹងអ្នកគ្រូនឹងសង្ខេបរៀនជូនកូនទាំងអស់គ្នាកូនមើលឃើញចម្លើយរបស់កូនហើយគឺអ្នកគ្រូសង្ខេបរៀនជារួមអស់កូនទាំងអស់គ្នាតកតងមេរៀនរបស់យើងគឺតកតងនឹងលំព្រីងអញ្ចឹងអ្នកគ្រូសូមអានឬសង្ខេបឲ្យកូនទាំងអស់គ្នាបន្តិចចាអញ្ចឹងមេរៀនសង្ខេបតំបន់អភិរក្សសត្វគ្រាលអន្លង់ព្រីងស្ថិតនៅក្នុងឃុំបឹងសាលាខាងត្បូងនិងឃុំព្រៃក្រឹសស្រុកកំពង់ត្រាចខេត្តកំពតចាតំបន់នេះមានផ្ទៃល្ហល្ហេវដាច់កន្ទុយភ្នែកហើយសម្បូរទៅដោយសត្វស្លាបជាច្រើនប្រភេទពិសេសសត្វគ្រាលចាសត្វគ្រាលជាសត្វដ៏កម្រមួយដែលគេបានអភិរក្សហើយតំបន់នេះក៏ជាទីរមណីយដ្ឋានមួយដែលអាចទាក់ទាញភ្ញៀវទេសចរផងដែរចាសត្វគ្រាលមានការកើនឡើងពីឆ្នាំកើនឡើងពី200ទៅ300ក្បាលក្នុងកំឡុងឆ្នាំ2007រហូតដល់2010នេះបើតាមការឃ្លាំមើលពីអង្គការសង្គ្រោះសត្វស្លាបសហការជាមួយនឹងមន្ត្រីរដ្ឋបាលប្រជើចាអញ្ចឹងកូនទាំងអស់គ្នាកុំភ្លេចអានដំណើរឲ្យបានច្រើនហើយចម្លងមានសង្ខេបចូលក្នុងសៀវភៅទាំងអស់គ្នាចាដូចពាក្យស្លោកគេថាអានច្រើនមើលច្រើនកើនចំណេះណាគ្រូណាអញ្ចឹងដើម្បីកុំឲ្យដើម្បីរក្សានៅអភិរក្សអក្សររបស់ជាតិយើងអញ្ចឹងកូនកុំភ្លេចឲ្យសោះពេលដែលកូនរៀនហើយត្រូវចម្លងចូលក្នុងសៀវភៅហើយរៀនអានហើយមើលឲ្យបានច្រើនទើបចំណេះយើងនឹងកើនឡើងសប្បាយអញ្ចឹងកូនទាំងអស់គ្នាអញ្ចឹងជាចុងក្រោយគ្រូសូមកតិកាផ្ទះចាបន្ទាប់ពីកូនទាំងអស់គ្នាសង្ខេបរៀនហើយអញ្ចឹងអ្នកគ្រូសូមដល់កិច្ចការផ្ទះអញ្ចឹងកូនកុំភ្លេចធ្វើកិច្ចការផ្ទះណាកិច្ចការផ្ទះរបស់អ្នកគ្រូគឺចូលប្អូនធ្វើលំហាត់ភាសាខ្មែរនៅទំព័រទី117ចំណុចកនិងចំណុចខចាអញ្ចឹងអ្នកគ្រូអានអ្នកគ្រូស្ដាប់បន្តិចចាដើម្បីឲ្យថាដឹងថាតើកិច្ចការផ្ទះនេះគេធ្វើអំពីអ្វីចាអញ្ចឹងកូនមើលទំព័រទី117កូននឹងធ្វើកិច្ចការផ្ទះហើយចាកិច្ចការផ្ទះរបស់អ្នកគ្រូចំណុចស្គាល់ឲ្យថាឲ្យយើងប្រាប់ពាក្យន័យនីមួយដោយជ្រើសរើសប្រអប់ចម្លើយត្រឹមត្រូវក្នុងនេះគេថាទី1គឺអភិរក្សអញ្ចឹងមានចម្លើយ3ឲ្យត្រឹមត្រូវអញ្ចឹងគុណយកតែចំណុចមួយទេយកតែចម្លើយត្រឹមត្រូវមួយបានហើយសប្បាយអញ្ចឹងចាក្នុងនោះមានលេខ1ដល់លេខ3ចាដល់ពេលលំហាត់ខចាគេឲ្យយើងរកពាក្យសូត្រដូចនិងពាក្យពីរអញ្ចឹងពេលកូនរកពាក្យសូត្រដូចហើយព្រមទាំងឧទាហរណ៍មកកំភ្លេចណាអញ្ចឹងលំហាត់ខគឺរកពាក្យសូត្រដូចនិងពាក្យពីរព្រមទាំងឧទាហរណ៍ចាអញ្ចឹងជាក្រុមការអ្នកគ្រូសូមអរគុណពលទាំងអស់គ្នាដែលបានតាមដានមើលវីដេអូរបស់អ្នកគ្រូចាទុកជានៅសប្តាហ៍ក្រោយជាពិសេសកម្មផ្ញើទី1គឺពលទាំងអស់គ្នាត្រូវចេះថែរក្សាអនាម័យខ្លួនឯងឲ្យបានស្អាតជានិច្ចចាពាក់ម៉ាស់លាងអាល់កុលនិងលាងសាប៊ូឲ្យបានញឹកបំផុតចាសូមអរគុណ